ចំពោះពាក្យថាលក់បាទចំពោះពាក្យថាលក់នេះបើសិនជាយើងសង្កេតទៅយើងឃើញថាគ្រប់ទីកន្លែងទាំងអស់យើងឮពាក្យនេះក៏ប៉ុន្តែពាក្យនេះនៅនៅពេលខ្លះដែលមានមហាជុនភិកច្រើនបាទមនុស្សភិកច្រើនយល់ថាការលក់នេះมันទៅជា កលិបម៉ាននេះឲ្យតែលឺសូថាអ្នកលក់បាទលឺសូថាអ្នកដែលធ្វើការផ្នែកលក់នោះយល់ថាការលក់នោះមិនស្ូវជាល្អប្រហែលនេះជាជាជាការងារដែលມັນខ្វុះណាចាអឺអានេះការយល់ឃើញហើយចំណាយខ្ញុំវិញខ្ញុំសូមបញ្ជាក់ដល់ប្រិយមិត្តដែលកំពុងតែស្ដាប់មធ្យុស្រ្តី FM 102ទាំងអស់ឲ្យបានជ្រាបថាអឺការលក់ឬក៏ពាក្យថាលក់មួយម៉ាត់មានន័យថា គឺជាផ្លូវមួយដែលនាំឲ្យយើងណិញមានជីវិតល្អប្រសើរចា៎ឬក៏យើងហៅមួយយ៉ាងទៀតថាបើសិនជាមិនចេះធ្វើអ្នកលក់ក៏ពិបាកនឹងធ្វើអ្នកមានដែរចា៎បាទបើសិនជាមិនចេះធ្វើអ្នកលក់ក៏ពិបាកធ្វើអ្នកមានដែរហើយបើមិនចេះធ្វើអ្នកលក់ក៏ពិបាកធ្វើអ្នកធំដែរខ្ញុំឲ្យឧទាហរណ៍ដោយគ្លីថាអ្នកធ្វើនយោបាយគាត់เตรียมតៀមលក់គោលនយោបាយរបស់គាត់នឹងប្រជាប្រយិទ្ធិរបស់គាត់ បើសិនជាគោលនយោបាយរបស់ប៉គាត់មិនល្អប្រជាប្រិយភាពរបស់គាត់មិនល្អគាត់អត់ទទួលបានផលិតឆ្នោតទេណាយើងបោះឆ្នោតឲ្យគាត់មានន័យថាយើងទិញគាត់គាត់មកខុសស្ណារឲ្យយើងបោះឆ្នោតឲ្យមានន័យថាគាត់មិនលក់គោលនយោបាយប៉របស់គាត់ហើយនិងប្រជាប្រិយភាពរបស់គាត់អានេះខ្ញុំនិយាយពីរឿងប៉នយោបាយហើយដូចឡែកអឺ ខ្ញុំនិយាយនេះឲ្យធំបន្តិចព្រោះខ្ញុំគិតថាដែងឲ្យតាពាក្យថាលក់ទលតយើងលក់តํานិញលក់សេវាបានហៅថាលក់ចាគឺមិនមែនទេការពិតលក់នេះគឺកើតគ្រប់កលែងនៅក្នុងជីវិតរបស់យើងទាំងអស់បាទឧទាហរណ៍ថាអឺអ្នកដែលយើងទំលបស្លៀកពាក់បានស្អាតបាទមុននឹងយើងចេញទៅធ្វើការទោះបីយើងធ្វើការអីក៏ដោយនឹងគឺជារបៀបនៃការតបតែងខ្លួនលក់ប្រជាប្រិយភាពរបស់ខ្លួនឲ្យអ្នកដទៃ okay បាទឲ្យមានការពេញនិយមចូលចិត្តពីអ្នកតន្ត្រីកាលណាអ្នកនោះឯងមានការពេញនិយមចូលចិត្តពីអ្នកតន្ត្រីច្រើនមានន័យថាការងាររបស់គាត់នឹងទទួលបានផលសម្រាប់ច្រើនជាងគេឃើញទេដោយសារគាត់លក់ខ្លួនគាត់ដាច់អញ្ចឹងខ្ញុំត្រឡប់មកវិញថាចំពោះការយល់ឃើញរបស់ខ្ញុំគឺបើសិនជាយើងមិនចេះលក់យើងពិបាកនឹងធ្វើជាអ្នកមានណាហើយបើសិនជាយើងមិនចេះលក់យើងក៏ពិបាកក្នុងការធ្វើអ្នកធំដែរឃើញពីព្រោះ អ uh, uh, that ឺលក់នេះគឺជារឿងមួយដែលចាំបាច់បំផុតហើយយើងត្រូវតែអឺមានសេក្កីក្លាហានត្រូវតែយល់ដឹងអំពីការលក់ដូរបាទអឺមែនតែនទៅគឺអ្នកដែលជួបបរាជ័យក្នុងការលក់នោះអីអឺ យើងនេះយើងនិយាយទៅវាដូចជាដូចជាដូចជាថាអដែលយើងផ្ចាញ់ពេកដែងគាត់លក់មិនបានជោគជ័យដោយសារតែគាត់មិនចេះលក់ហើយដែលយើងលក់ដែលបានទទួលបានជោគជ័យដោយសារយើងចេះលក់ប៉ុន្តែគាត់នៅថាលក់មិនបានជោគជ័យដោយសារមិនចេះលក់ហើយលក់ដែលបានជោគជ័យដោយសារចេះលក់វាដូចជាធម្មតាអញ្ចឹងទេខ្ញុំសូមមកសង្កត់ត្រង់វិធីសាស្ត្រនិងសិល្បៈនៃការលក់វិធីសាស្ត្រនិងសិល្បៈនៃការលក់អឺ ដើម្បីឲ្យយើងអាចលូកដោតំណែងបានបាទបើមិនដូច្នេះយើងនិយាយពីរឿងសិល្បៈនៃការលូកយ៉ាងហោចក៏តកតងជាមួយនឹងដំណាក់កាល3សំខាន់សំខាន់បាទដំណាក់កាល3សំខាន់សំខាន់ដំណាក់កាលទី1គឺដំណាក់កាលគេហៅថាធ្វើបត់បង្ហាញបាទដំណាក់កាលទី1គឺការដំណាក់កាលនៃការធ្វើបត់បង្ហាញអឺដំណាក់កាលទី2គឺដំណាក់កាលនៃការបញ្ចុះបញ្ចូលបាទ ហើយនឹងដំណាក់កាលចុងក្រោយគឺយើងហៅថាដំណាក់កាលនៃការសម្រេចក្នុងការលក់ចា៎បាទហើយខ្ញុំសូមទៅដំណាក់កាល1 1ដោយសង្ខេបសង្ខេបថាចម្ពោះដំណាក់កាលដែលយើងទៅធ្វើបတ်បង្ហាញដើម្បីឲ្យគេចាប់អារម្មណ៍ទៅលើសេវារបស់យើងឬក៏ផលិតផលរបស់យើងនៅពេលដែលយើងទៅធ្វើបတ်បង្ហាញអ្វីដែលយើងត្រូវត្រៀមឲ្យបានល្អជាងគេនោះគឺយើងត្រូវត្រៀមខ្លួនឯងឲ្យបានល្អជាងគេ បាទយើងឧទាហរណ៍ថាអឺយើងលក់ផលិតផលអ្វីយើងត្រូវតែเตรียมខ្លួនឆ្លៀកពាក់ណាអឺឲ្យសំរម្ងជាមួយនឹងផលិតផលដែលយើងទៅលក់នោះបាទយើងឧទាហរណ៍ថាបើសិនជាយើងទៅលក់ខ្សែភ្លើងសម្ភារៈអគ្គិសនីអឺឯកសន្ឋានដែលយើងទៅលក់ដូរយើងត្រូវឲ្យមើលទៅសមជាអ្នកដែលមានវិជាជីវៈក្នុងការលក់ដូរគ្រឿងភ្លើងគ្រឿងអគ្គិសនី បាទតែបើសិនជាយើងទៅលក់គ្រឿងកអូបមានន័យថាយើងត្រូវទៅស្លៀកពាក់ឲ្យបានសមរម្យណាអឺដែលគេមើលមកថាគ្រាន់តែឃើញការស្លៀកពាក់ការតបតែងរបស់យើងវាឲ្យដែងឆ្លោះបញ្ចាំងថាយើងជាអ្នកលក់គ្រឿងកអូបចា៎ហើយនៅពេលដែលបន្ទាប់ណាក្នុងពេលដែលយើងទៅជួបអតីតជនចំណុចមួយទៀតគឺថាយើងត្រូវស្គាល់អតីតជនជាមុនបាទមុនយើងទៅជួបអតីតជនយើងត្រូវស្គាល់អតីតជនជាមុន អ <Sit'd> so منذ... ឺអ្នកខ្លះយល់ថាការលក់គឺជារឿងចៃដន្យបាទអាចជួបដល់ចៃដន្យឬក៏អីយ៉ាងទៅណាប៉ុន្តែមែនតែនគឺថាការលក់ដੋមិនមែនជារឿងចៃដន្យទេចានៅពេលដែលយើងទៅលក់ដាច់ថាយើងត្រូវស្គាល់អតីតយុត្តរបស់យើងណាបើຕົកណាជាមិនច្បាស់ខ្លាំងក៏ត្រូវស្គាល់នៃចំណុចសំខាន់សំខាន់របស់របស់គាត់ដែរចាឧទាហរណ៍ថា កម្រិតអប់រំរបស់គាត់លក្ខណ្ឌពីពីរបស់គាត់តើគាត់នឹងនៅលីវឬក៏មានក្រុមគ្រួសារហើយបើតែយើងអាចដឹងដល់ថាគាត់មានកូនចៅយ៉ាងដូចម្ដេចជីវភាពគ្រួសារគាត់យ៉ាងណាអានោះរត់តាល្អទៅទៀតហើយបើមិនជាយើងកាន់តែច្បាស់នឹងពីស្ថានភាពបច្ចុប្បន្នរបស់គាត់ទៅទៀតមានន័យថាយើងទៅដល់យើងអាចនិយាយទៅចូលគ្នាតែម្ដងពីព្រោះយើងយល់អំពីគាត់ចា៎ហើយខ្ញុំចូលដល់ចំណុចទី2តកតងជាមួយនឹងការបញ្ចុះបញ្ចូលបាទដោយសារយើងមានពេលខ្លីពេក អឺការបញ្ចុះបញ្ជូលអតីតជនអ្នកខ្លះខ្ញុំឃើញថាឆ្លងកាត់អាជីពក្នុងការលក់ហើយនឹងខ្ញុំជួបអ្នកលក់មកប្រហែលជា15ឆ្នាំនេះខ្ញុំឃើញថាអ្នកលក់ខ្លះគាត់មកគឺថាគាត់បង្ខំមែនតើ ចា៎បាទគាត់បង្ខំមែនទេគឺថាគាត់មកដល់គាត់ដឹងតែពីបញ្ចុះបញ្ជោលអតីតជនឲ្យទិញតែម្ដងចា៎បាទដោយគាត់អត់ដឹងថាអតីតជននឹងត្រូវការអីណាឲ្យខ្លួនឯងអាចលក់អីឲ្យគាត់ទេណាហ្នឹងណាអញ្ចឹងចំពោះការបញ្ចុះបញ្ជោលអតីតជនសំខាន់បំផុតយើងត្រូវចេះវាយតម្លៃថាអតីតជននឹងយើងអាចលក់អីឲ្យគាត់បានណាចំពោះទំនិញឬក៏សេវាដែលយើងមាន ហើយមើលទៅគាត់ថាតើគាត់នឹងត្រូវការអីឬក៏បើមិនចឹងទេយើងត្រូវតាំងសំណួរខ្លះខ្លះដើម្បីរកឲ្យឃើញពីតម្រូវការរបស់គាត់ជាមុនសិនណាមុននឹងយើងធ្វើការបញ្ចុះបញ្ចោលគាត់បាទហើយបើមិនចឹងជាយើងមិនបានតាំងសំណួរឲ្យឃើញថាគាត់ត្រូវការអីផងហើយយើងចេះតែព្យាយាមបញ្ចុះបញ្ចោលគាត់មានន័យថាការបញ្ចុះបញ្ចោលយើងរបស់យើងមានពេលខ្លះវាមិនឆ្លើយតបជាមួយនឹងតម្រូវការដែលគាត់កំពុងតែចង់រកទេចាអឺ បើសិនជាប្រិយមិត្តមានសំណួរខ្ញុំនឹងពន្យល់បន្ថែមហើយចំពោះចំណុចទី3វិញការបတ်នៃការលក់បាទអ្នកលក់ខ្លះគឺថាគាត់បានចំណាយពេលក្នុងដំណាក់កាលទី1ជ្រើនពេកដំណាក់កាលនៃការធ្វើប័ណ្ណបញ្ហាជ្រើនពេកចា៎ដំណាក់កាលនៃការបញ្ចុះបញ្ចូលជ្រើនពេកអញ្ចឹងគាត់គាត់អស់ពេលវេលាក្នុងការធ្វើការបတ်ការលក់ឬក៏ការសម្រេចនៃការលក់របស់គាត់ឧទាហរណ៍ថាគាត់អាចបានគ្រប់គ្រងពេលវេលាទេណា អតិតិជនហ្នឹងម to yeah, ែនទែនគាត់រវល់ហើយគាត់មានពេលជួបប្រហែលជា10នាទីហើយចៃដនយើងគាត់តែធ្វើបត់បង្ហាញរបស់គាត់ហ្នឹងអស់7 8នាទីបាទហើយតែបញ្ចុះបញ្ចូលគាត់អស់2 3នាទីទៀតសอลជូនកៅសอลបាន1នាទីអីអញ្ចឹងនៅពេលដែលយើងសម្រាប់ក្នុងការលក់គឺថាយើងពិបាកនឹងសម្រាប់ណាស់ដោយសារពេលដែលយើងសอลចុងក្រោយហ្នឹងគឺវាខ្លីពេកមកលោះហើយយើងត្រូវនេះបាទហើយបើក្នុងប័ណ្ណពិសោធន៍របស់ខ្ញុំជាស្ដែងកាលណាខ្ញុំទៅជួបអតិតិជនខ្ញុំត្រូវសួរគាត់ថា ថ្ងៃនេះបងមានពេលសម្រាប់ឲ្យខ្ញុំជួបរយៈពេលប្រហែលបាទខ្ញុំអាចជួបបង20នាទីបានទេឬក៏ខ្ញុំអាចជួបបងកន្លះម៉ោងបានទេឬ1ម៉ោងបានទេបើមិនដូច្នោះទេគាត់ថា20នាទីក៏បានអាហ្នឹងយើងនិយាយតាម20នាទីយើងត្រូវលេយថាយើងត្រូវទុកពេលប្រហែលជា5នាទីដើម្បីសម្រាប់នឹងការលក់របស់យើងហើយបើមិនដូច្នោះទេយើងមិនបានដឹងពីពេលពលាទេសម្រាប់តែយើងនិយាយដល់ពេលម៉ោងដែលគាត់ត្រូវទៅធ្វើការវិញមួយទៀតមានន័យថាយើងអស់ឱកាសក្នុងការសម្រាប់នឹងការលក់របស់យើងហើយ អញ្ចឹងការជួបនៅពេលហ្នឹងគឺជាការជួបមួយអត់ប្រយោជន៍បើការលក់ដែលជោគជ័យហ្នឹងទាល់តែលក់បានច្រើនយើងហៅថាជោគជ័យហើយបើលក់មិនបានហើយវាមិនមែនជាជោគជ័យមែនឬមិនមែនណាចា៎បាទមើលមែនតើគាត់សង្កត់លឺចំណុច2ទី1គាត់ជួបការលំបាកក្នុងការចុះម្ចោលហើយគាត់ចង់ឲ្យមានឧទាហរណ៍1 2ដើម្បីឲ្យជាកំឡាំងចិត្ត គាត់អាចទៅបញ្ចុះបញ្ចោលអតីតជនថែមទៀតណាហើយបើសិនជាលក់ទលតែលក់បានច្រើនបានហៅថាជោគជ័យឬក៏យ៉ាងម៉េចអញ្ចឹងសូមកញ្ញាសុផណ្ណាខ្ញុំខ្ញុំសូមឆ្លើយត្រង់ចំណុចការបញ្ចុះបញ្ចោលអតីតជនបាទចំណុចបញ្ចុះបញ្ចោលអតីតជនអឺឥឡូវនេះសារលបងឧទាហរណ៍ថាខ្ញុំកំពុងតែបញ្ចុះបញ្ចោលកញ្ញាសុផណ្ណាតែម្ដងតើបាទហ្នឹងអឺ អ្វីដែលខ្ញុំអាចឆ្លើយនៅកញ្ញាទុផណ្ណានៅពេលនេះបានគឺថាខ្ញុំសុំសរសើរសរសើរស្ងថាកញ្ញាទុផណ្ណាគឺថានៅរៀនរៀនមិនទាន់ចប់ទេហើយក៏ចាប់បានដែលឆ្លាតធ្វើជាអ្នកលក់បាទឆ្លាតធ្វើជាអ្នកលក់ដើម្បីរកចំណូលបន្ថែមចា៎ហើយជាទូទៅក្នុងបរិយាកាសប្រទេសកម្ពុជាដែលធម្មតាក្តៅណាចា៎ហើយដីហុយទៅទៀតជាទូទៅគឺថាស្រ្តី มันចង់ធ្វើទេជាអ្នកលក់នេះព្រោះគាត់ខ្លាចហុយខ្លាចកដៅគាត់ខ្លាចប៉ះពាល់ដល់សម្រស់របស់គាត់អញ្ចឹងការដែលកញ្ញាសុផាណាសម្រេចចិត្តធ្វើជាអ្នកលក់នេះគឺឆ្លោះបង្យ៉ាងថាកញ្ញាសុផាណាគឺមានមហិច្ឆតាហើយនឹងមានសេចក្តីក្លាហានខ្លាំងណាស់បានអាចអាចជីបជាចាប់អាចជីបជាអ្នកលក់ហើយអញ្ចឹងទេខ្ញុំមានចំណឿថាទៅថ្ងៃអនាគតគឺកញ្ញាសុផាណានឹងក្លាយទៅជាអ្នកលក់មួយដែលទទួលបានជោគជ័យហើយ អឺคลายទៅជាអ្នកធំឬក៏អ្នកមានជាមិនខាន់ណាខ្ញុំខ្ញុំអាចឆ្លើយដោយគ្លៃហើយខ្ញុំជឿថានេះគឺជាចំណុចខ្លះដែលយើងត្រូវបញ្ចុះបញ្ចោលអតីតជនបាទអញ្ចឹងដើម្បីបញ្ចុះបញ្ចោលអតីតជនបានកញ្ញាផលណាឃើញនេះនៅពេលដែលខ្ញុំស្គាល់កញ្ញាសុផានណាជានិស្សិតហើយខ្ញុំស្គាល់កញ្ញាសុផានណាជាអ្នកប្រកបអាជីវកម្មក្នុងការលក់អញ្ចឹងដើម្បីខ្ញុំបញ្ចុះបញ្ចោលទៅកញ្ញាសុផានណាឃើញមានការងាយស្រួលអានឹងចំណុចទី1ណា ចំណុចទី2យើងឧទាហរណ៍ថាបើមានការចំទាស់មកវិញយើងឧទាហរណ៍ថាអឺចាត់ទុកកញ្ញាសុផានណាជាអតីតជនរបស់ខ្ញុំតចោះនៅពេលដែលលឺខ្ញុំនិយាយអញ្ចឹងណាថាថ្ងៃក្រោយដឹងតែលោកបានជោកជិយហើយនឹងខ្លាយទៅជាអ្នកធំឬក៏អ្នកមានអឺខ្ញុំមិនជឿឧទាហរណ៍ថាលើកញ្ញាសុផានណាចំទាស់មកអញ្ចឹងថាខ្ញុំមិនអត់ជឿអូខេបាទអញ្ចឹងខ្ញុំអាចឆ្លើយដោយគិតថាកញ្ញាសុផានណាមើលមកខ្ញុំមក ខ្ញុំចាប់ដើមធ្វើការប្រាក់២ប្រាក់ខែ70មកអូខេចាបាទប៉ុន្តែហេតុអីបានជាខ្ញុំអាចคลายទៅជានយោក្រមហ៊ុនមួយបានណាហើយដែលមានប្រាក់ចំណូលខ្ពស់បានចាណាអញ្ចឹងទេបើសិនជាមិនជឿមានន័យថាយើងនឹងមិនខិតខំប្រឹងប្រែងបើសិនជាយើងមានចំណូលគឺយើងខិតខំប្រឹងប្រែងចាបាទអញ្ចឹងដើម្បីឲ្យចំណូលคลายទៅជាការពិតគឺ 42ទៅល sì ើការខិតខំប្រឹងប្រែងរបស់យើងអញ្ចឹងដើម្បីអាចឲ្យយើងប្រឹងប្រែងបានលុះត្រាតែយើងជឿបើមិនជាយើងមិនជឿការខំរបស់យើងក៏មិនប្រកបជាខំដែរតែបើមិនជាយើងជឿយើងនឹងខិតខំប្រឹងប្រែងកាន់តែខ្លាំងបាទឥឡូវនេះគ្រាន់តែខ្ញុំឲ្យក ُن លឹះនៃការបញ្ចុះបញ្ចោតតាមសាច់រឿងនីមួយៗហើយចំពោះពាកថាទលតលក់បានច្រើនបានជោគជ័យມັນប្រកបទេកញ្ញាសុផាណាយើងយើងយើងត្រូវគិតពីចំណុចអូខេការលក់បានច្រើន យើងទទួលស្គាល់អានេះចំពោះអ្នកក្របក្រងយើងឬត្រូវការរបស់យើងគាត់ពិតជាឲ្យតម្លៃថាអ្នកដែលលក់បានច្រើនគឺថាជាអ្នកលក់ដែលទទួលបានជោគជ័យហើយក៏ប៉ុន្តែយើងខ្លួនយើងនៅមួយចំណុចទៀតបើមិនជានៅពេលនេះយើងលក់មិនបានយើងសួរថាចំណេះដឹងផ្នែកលក់របស់យើងបានរីកចម្រើនជាងមុនដែរឬអត់បើមិនជាយើងចំណេះដឹងរបស់យើងបានរីកចម្រើនជាងមុនមានន័យថាការដែលយើងលក់មិនបាននៅពេលនេះ ដោយសារតែយុទ្ធសាស្ត្រនឹងវិធីសាស្ត្រនៃការធ្វើទីផ្សាររបស់ថ្នាក់ដឹកនាំក្រុមហ៊ុនហ្នឹងมันទាន់ឆ្លើយតបទៅលើដំណើរការនៅក្នុងទីផ្សារมันមិនមែនជាកំហុសរបស់យើងទេបាទអញ្ចឹងកញ្ញាសុផានណាត្រូវមើលលើពីចំណុចហ្នឹងបាទត្រូវមើលលើពីចំណុចហ្នឹងជូនការយើងលក់បានការពិតដោយសារតែយុទ្ធសាស្ត្ររបស់គេធ្វើត្រូវមិនមែនដោយសារយើងបកែកលក់ទេណា បាទប៉ុន្ត <and>. yeah. okay. <inaudible> anyway. ែមានពេលខ្លះយើងលក់មិនបានមិនមែនដោយសារយើងមិនចេះលក់ទេតែយើងត្រូវស្គាល់ខ្លួនយើងថាយើងមានចំណេះដឹងច្បាស់លាស់ហើយទោះបីជាយើងលក់មិនបានក៏ដោយក៏ប៉ុន្តែការពិតបញ្ហាមិនមែនមកពីយើងទេពីព្រោះយើងបានខិតខំព្យាយាមលក់ហើយយើងមានចំណេះដឹងយើងយើងយើងច្បាស់ខ្លួនឯងថាចំណេះដឹងរបស់ខ្ញុំបានរីកចម្រើនជាងមុនណាអញ្ចឹងទេវានឹងមានឱកាសណាមួយទៀតធ្វើឲ្យយើងលក់បានច្រើនជាងនេះហើយទីបំផុត យើងនឹងធ្វើតัวបានជោគជ័យក្រាន់តែពេលនេះឬក៏ពេលណាមួយនៅកន្លែងណាមួយផ្សេងទៀតតែប៉ុណ្ណោះចា៎អឺដោយឡែក ចុចពោះបាទបងបងស្រីមុមបាទនៅខាងកំពង់ស្ពឺហើយក៏ខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តវទុស្រី102 FM ទាំងអស់នៅខាងកំពង់ស្ពឺខ្ញុំជឿថាកំពង់ស្ពឺស្ដាប់ច្បាស់ព្រោះខេត្តជិតណាបាទខេត្តខេត្តនៅជិតអឺបងស្រីមានសំណួរមកសំណួរបងស្រីវិញថានេះសំណួរនេះមិនតែប៉ុណ្ណឹងទេប៉ុណ្ណឹងហ្នឹងបបាក់ឆ្លើយណាបងស្រីព្រោះបងស្រីសួរថាអាដែងខ្ញុំចាប់បដាំធ្វើជាអ្នកលក់ ប្រាក់ខែ70ដុល្លារហើយធ្វើយ៉ាងដូចមិនដេចបានអាចคลายទៅជាអឺឡើងប្រធានក្រុមហ៊ុនអ្នកគ្រប់គ្រងក្រុមហ៊ុនមួយបានតែមានកលឹះអ្វីខ្លះដែលណែងអាចចែកជូនបានអឺខ្ញុំសូមឆ្លើយជូនបងស្រីដោយខ្លីខ្លីថាខ្ញុំរំលឹកឡើងវិញនៅឆ្នាំ94ខ្ញុំចាប់ផ្ដើមធ្វើជាអ្នកលក់លើកដំបូងឲ្យការសម្រេចចិត្តមកធ្វើជាអ្នកលក់នេះបងស្រីមិនមែនចាប់ផ្ដើមដោយចៃដอนទេ ពីព្រោះហើយចំនួនអន្តៈមានន័យថាពីឆ្នាំ92ដល់ឆ្នាំ94ខ្ញុំបានធ្វើជាអ្នកបកប្រែបាទហើយអ្នកដែលមានចំណេះដឹងលោហតដល់ធ្វើជាអ្នកបកប្រែជាភាសាអង់គ្លេសនៅសម័យនោះគេមិនសម្រាប់ចិត្តមកធ្វើជាអ្នកលក់ទេភាកច្រើនគេទៅរកការងារណាដែលខ្ពស់ខ្ពស់ជាងអ្នកលក់ពីព្រោះគេយល់ថាអាដៃ ហ <inaudible> ើយ <wai> ខ្ល้ายទៅជាអ្នកលក់ហ្នឹងគឺជាការងារមួយដែលវាអត់គលិបណាវាអត់តែមិនແມ່ນជាការងារធម្មតាជាការងារកបកបប៉ុន្តែខ្ញុំបានយល់ឃើញថាបើខ្ញុំអាចខ្ល้ายទៅជាអ្នកលក់ដបពូកែម្នាក់បានណាខ្ញុំនឹងធ្វើខ្លួនខ្ញុំឲ្យខ្ល้ายទៅជាអ្នកមានឬក៏អ្នកធំម្នាក់បាននៅថ្ងៃមុខអញ្ចឹងខ្ញុំក៏ពុតចូលប្រលោកធ្វើជាអ្នកលក់ពីឆ្នាំ94មកហើយរបៀបដែលខ្ញុំធ្វើឲ្យខ្លួនខ្ញុំបានរីកចម្រើន គឺជាការអភិវឌ្ឍខ្លួនមួយអត់ជົບជោទេណាបងស្រីគឺជាការអភិវឌ្ឍខ្លួនមួយអត់ជົບជោអឺថ្ងៃត្បិតតែខ្ញុំអឺមិនមានឱកាសក្នុងការរៀនសូត្រនៅសាលាទូទៅបានច្រើនក៏ប៉ុន្តែខ្ញុំព្យាយាមរៀនវគ្គខ្លីៗនៅក្នុងពេលដែលខ្ញុំធ្វើការគឺខ្ញុំរៀនបណ្ដារបណ្ដារជារៀងរហូតបាទខ្ញុំរត់រៀននៅជំនាញច្រើនមកខ្ញុំឆ្លើយដោយគិតថាជំនាញច្រើនដែលចាំបាច់ក្នុងការធ្វើការងារឲ្យអឺកាន់តែបាទឲ្យកាន់តែរីកចម្រើនបាទអញ្ចឹង ដែលដែលខ្ញុំຖືការបដើខ្ញុំទទួលបានផលល្អក្នុងការងារបដើខ្ញុំថែមជំនាញមកបណ្ដើវាធ្វើឲ្យខ្ញុំមានឱកាសចាប់យកមុខតំណែងកាន់តែធំឡើងធំឡើងបាទរហូតដល់ខ្ញុំខ្លាយទៅជាអ្នកគ្រប់គ្រងក្រុមហ៊ុនឲ្យគេ2-3ក្រុមហ៊ុនមុននឹងខ្ញុំមានលັດតិភាពមកបើកអាដាញ់ក្រុមហ៊ុនខ្លួនឯងចំពោះចំណុចមួយទៀតដែលបងស្រីសួរថាអាដាញ់តើត្រូវប្រើពាក្យសម្ដីយ៉ាងម៉េច ដើម្បីបញ្ចុះបញ្ចូលអតីតជនណាដើម្បីឲ្យអតីតជននឹងគេចូលចិត្តយើងឬក៏និយាយយ៉ាងម៉េចឲ្យគេចង់ទិញយើងបាទហើយគាត់គេទិញហើយថ្ងៃក្រោយឲ្យគេត្រឡប់មករោយើងទៀតបាទអឺខ្ញុំសូមឆ្លើយដោយគ្លីបងស្រីព្រោះថាយើងគិតថាបើឆ្លើយវែងពេកប្រហែលជានឹងចប់ទៅសំណួរនឹងមួយអស់ម៉ោងទៅទុកម៉ោងបន្តបន្តិចទៀតអញ្ចឹងខ្ញុំសូមឆ្លើយដោយគ្លីថាបងស្រីបើសិនជាយើងចាំឲ្យតែអតីតជនមករកយើងមានន័យថាយើងអាចនឹងបាត់អតីតជន ត <laughs> ែបើសិនជាយើងមានពេលទៅរកអតីតជនយើងនឹងធ្វើឲ្យអតីតជនមិនផ្លិចយើងទេអានេះខ្ញុំសូមឆ្លើយដោយគ្លែងអញ្ចឹងឧទាហរណ៍ថាបងស្រីលក់ដោតំណែងនៅផ្ទះឬក៏នៅដាញ់ហាងតំណែងរបស់បងស្រីហ្នឹងបងស្រីត្រូវចាំថាតើអតីតជនដែលមកទិញបងហ្នឹងអ្នកໃດនៅចិត្តចិត្តហ្នឹងមកពីកន្លែងណាខ្លះបាទអញ្ចឹងបងស្រីត្រូវឆ្លៀតពេលទៅលេងពួកគាត់នៅថ្ងៃណាមួយបាទឆ្លៀតមកថាឥឡូវថ្ងៃនេះថ្ងៃអតីតជន បងស្រីត្រូវដឹងថាគាត់មកពីកន្លែងណាខ្លះរួចហើយគឺថាបើមិនជិះបងស្រីមានពេលបងស្រីអាចជិះម៉ូតូទៅទៅសួរសົບទុកគាត់បាទក្នុងពេលទៅសួរសົບទុកគាត់យងមានអីបន្តិចទៅទួយទៅបាទ អញ្ចឹងណាហើយអាចចំណុចកន្លែងហ្នឹងនឹងធ្វើឲ្យគាត់ហ្នឹងមិនផ្លិចយើងទេណាអញ្ចឹងរៀងរាល់ពេលដែលគាត់នឹកឃើញចង់ទិញឲ្យមួយគឺថាគាត់នឹកឃើញយើងមុនគេបាទគាត់ថាជាអ្នកលក់ដែលមានការគួសសមជាអ្នកលក់ដែលមានដែលចេះយល់សក្កតុបដែលអ្នកទិញអីបាទសូមអរគុណប៉ណ្ណឹងតទៅនេះជាចងងាយឆ្ងាយពី3គីឡូឬក៏លឹះពីទេចចិត្តហ្នឹងក៏ត្រូវមកជួយទិញនៅហ្នឹងដែរបាទត្រឹមត្រូវឧទាហរណ៍ថាដោយខ្ញុំរាល់ថ្ងៃគឺខ្ញុំព្យាយាមចុះជួបអតីតជនណា ទាំងប្រទេសទោះបីជាខ្ញុំមានការរវល់យ៉ាងណាក៏ដោយឲ្យតែខ្ញុំអាចឆ្លៀតទៅបានគឺខ្ញុំទៅភ្លាមមិនថាខ្ញុំត្រូវធ្វើដំណើរពេលយប់ឬពេលថ្ងៃទេបាទពីព្រោះនៅពេលដែលអតីតជននឹកឃើញយើងគឺអតីតជននឹងនឹកឃើញផលិតផលរបស់យើងចា៎តែនៅពេលដែលអតីតជននឹកឃើញគេអតីតជននឹងនឹកឃើញផលិតផលរបស់គេហើយតែនឹកឃើញគេនឹកឃើញផលិតផលរបស់គេមានន័យថាគាត់ភ្លេចយើងហើយចា៎នៅពេលដែលយើងធ្វើអាជីវកម្មពិសេស យើងត្រូវបែងឲ្យច្បាស់យើងត្រូវបែងចែកឲ្យច្បាស់ថាតើអាជីវកម្មដែលយើងធ្វើនោះក្នុងຂະຫນາດក្នុងຂະຫນາດមួយណាហើយធម្មតាຂະຫນາດមានតែ3ទេຂະຫນາດតូចຂະຫນາດមធ្យមនិងຂະຫນາດធំចា៎បាទហើយនៅកន្លែងនេះគឺថាຂະຫນາດធំខ្ញុំសូមមិននិយាយទេហើយຂະຫນາດតូចក៏ខ្ញុំគិតថាខ្ញុំមិនចាំបាច់និយាយទេបាទពីព្រោះអ្វីដែលវានឹងឆ្លើយតបចំទៅនឹងប្រធានបាតរបស់យើងតែម្ដងគឺភាកច្រើន អាចតកតងជាមួយនឹងការងារផ្នែកលក់ហើយនឹងអាជីវកម្មຂະຫນາດតូចបាទហើយໂດຍពិសេសដែលនឹងចាប់ផ្ដើមធ្វើអាជីវកម្មລี้ยงឡានລี้ยงអីនេះពិសេសត្រូវដឹងថាពិសេសគັບនឹងចាប់ផ្ដើមនៅក្នុងអាជីវកម្មຂະຫນາດតូចឬក៏ຂະຫນາດតូចមែនទែនបាទប៉ុន្តែនេះມັນដល់តូចមែនទែននេះពួកយើងអាចចំណាយលុយដល់ຫມື່ນណីដែរបាទយើងអាចດໍາເນີນການបានអាចດໍາເນີນການបានអញ្ចឹងទេពិសេសកាលណាយើងធ្វើអាជីវកម្មຂະຫນາດតូចពិសេសត្រូវយល់ថាការគ្រប់គ្រងអាជីវកម្មຂະຫນາດតូចគឺជាការគ្រប់គ្រងដោយຄົນອ້າຍ okay ហៅថា self manage ឬ self employed មានន័យថាគ្រប់គ្រងដោយខ្លួនឯងនេះស៊ីប្រាក់ខែរបស់ខ្លួនឯងណា okay បាទគ្រប់គ្រងដោយខ្លួនឯងជីប្រាក់ខែរបស់ខ្លួនឯងឬក៏ជួលកើធ្វើការដោយខ្លួនឯងហ្នឹងມັນមានប្រាក់ខែទេធ្វើយ៉ាងម៉េចឲ្យអាជីវកម្មដំណើរអញ្ចឹងទេបងចង់បិទឲ្យច្បាស់ពីព្រោះថានេះបងជិះឡានមកប្រហែលជា10ឆ្នាំជាងហើយហើយលี้ยงឡានក៏ច្រើនកន្លែងដែរ ហ <c plane. c sharing> <featherlocher> ើយខ្ញុំសង្កេតឃើញថាកន្លែងលៀងឡានដែលដំណើរការល្អភ្នាក់ច្រើនគឺជាកន្លែងលៀងឡានដែលមានម្ចាស់គាត់ឈរមើលជាប់រលបចា៎បាទហើយកន្លែងលៀងឡានដែលឃើញបើកហើយរលំទៅវិញហ្នឹងគឺជាកន្លែងលៀងឡានដែលបើកហើយម្ចាស់ហ្នឹងអត់សូវរវល់ជាមួយនឹងអាជីវកម្មរបស់ខ្លួនទេចា៎ហើយអឺជាឆដែងចំពោះប័តពីសោតរបស់ខ្ញុំវិញខ្ញុំក៏ឃើញអញ្ចឹងដែរណាមិនថាតែខាងលៀងឡានទេអាជីវកម្មអីក៏ដោយឲ្យតែបើកជាអាជីវកម្មខ្នាតតូចហើយ ម្ចាស់អាជីវកម្មនឹងគ្មានពេលវេលាมันបានមើលអាជីវកម្មនឹងទេអាជីវកម្មនឹងมันมันរស់ទេអូខេបាទมันរស់ទេនេះហើយជាមូលហេតុដែល80%នៃអាជីវកម្មខ្នាតតូចត្រូវដួលត្រឡប់ទៅវិញនៅក្នុង4ឆ្នាំត្បូងបាទក្នុង4ឆ្នាំត្បូងអញ្ចឹងបើសិនជាក្រោយពីការដាក់បោកស្រាយបន្តិចឲ្យពិសេសអាចយល់ដឹងខ្លះខ្លះខ្ញុំអាចឆ្លើយ ចុះចំពោះសំណួរថាធ្វើដូចមួយដេចឲ្យលក់ដាច់ខ្ញុំហ៊ានឆ្លើយថាខ្ញុំនឹងឆ្លើយថាពីចិត្តឯងត្រូវតែមានអ្នកចំហម្នាក់ដែលមើលអាជីវកម្មនឹងឲ្យដិតដល់បាទអ្នកចំហហ្នឹងមិនមែនមានន័យថាខ្លួនមកមកលៀងឡានត្រាប់តែតនុយមកបាវដៃมันប្រឡាក់ជើងมันទៅទឹកបានទេចា៎បាទបើសិនជាគាត់ខ្លាចប្រឡាក់ដៃគាត់ខ្លាចទៅទឹកជើង បើសិនជាយកល្អកុំមកបើធ្វើអាជីវកម្មเลี้ยงឡានអីបាទហ្នឹងហើយកុំៗមកបើធ្វើអាជីវកម្មเลี้ยงឡានអីហ្នឹងมันទៅទូបានជោគជ័យទេពីព្រោះយ៉ាងហេតុអីបានជាខ្ញុំហ៊ានថាអ៊ីចឹងយើងធ្វើគឺយើងនឹងយល់ណាហើយបើសិនជាយើងមិនធ្វើគឺយើងមិនយល់ទេហើយបើសិនជាយើងខ្លួនឯងមិនយល់ហើយយើងព្យាយាមប្រើមនុស្ស ខ្ញុំជឿថាការប្រើមនុស្សមិនចំចំណុចដែលយើងចង់បានទេពីព្រោះយើងខ្លួនឯងអត់ទាំងយល់ផងយើងទៅប្រើគេយ៉ាងម៉េចឲ្យទៅធ្វើឲ្យបានត្រឹមត្រូវនឹងសំខាន់ផុតគឺថាយើងត្រូវរៀនធ្វើដោយខ្លួនឯងឲ្យយល់នេះនេះជាចំណុចសំខាន់ហើយទី2កាលណាតែយើងធ្វើខ្លួនឯងយើងផ្ដល់សេវាខ្លួនឯងដល់អតិថិជន មានន័យថាអតិធិជនរវាងអតិធិជននឹងយើងចាប់ដើមមានសម័ន្នចិត្តនឹងគ្នាទៅវិញទៅមកចា៎បាទអញ្ចឹងអតិធិជនពេលខ្លះគាត់មកលៀងឡានមិនមែនពេលខ្លះទេភិកច្រើនមកលៀនឡាននៅកន្លែងយើងមិនមែនដោយសារតែកន្លែងនឹងលៀងស្អាតជាងគេបាទកន្លែងនឹងប្រើសប៊ូល្អជាងគេបាទកន្លែងនឹងមានកន្លែងលៀងទំនើបជាងគេទេមានពេលខ្លះគឺថាគឺគាត់ទទួលបានសេវាមួយដែលគាត់មានអារម្មណ៍ល្អមានសេចក្តីសុខនៅពេលដែលគាត់ដាក់ឡានគាត់លៀងហើយគាត់បានជួប មកចាស់ណាអអាជីវកម្មកន្លែងលៀងរົດយន្តហ្នឹងចេះយកចិត្តយកថ្លើមគាត់បដលសេវាបន្តថែមឲ្យគាត់ធ្វើឲ្យគាត់សប្បាយចិត្តនៅក្នុងពេលដែលគាត់រងចាំរົດយន្តគាត់តម្រាំតលៀងបានចប់គ្រប់រូបហ្នឹងអនិយាយទៅគឺថាសំណួរចុងក្រោយនេះមានផ្នែកពីរចំណុចសំខាន់សំខាន់គឺពីរចំណុចបានចំណុចទី1គឺថាធ្វើយ៉ាងម៉េចឲ្យខ្លួនហ្នឹងคลายទៅជាអ្នកលក់ដែលល្អជាងគេហើយអទី2គឺអ បទានជាខ្លួនលក់ដាច់មានប្រាចំណូលច្រើនហ្នឹងតើត្រូវគ្រប់ក្រងប្រាដែលចំណូលដែលបានពីការលក់ហ្នឹងយ៉ាងណាដើម្បីឲ្យមានលំហសាច់ប្រាក់ល្អហើយពង្រីកអាជីវកម្មហ្នឹងឲ្យបានកាន់តែល្អប្រសើរចា៎អឺខ្ញុំសូមឆ្លើយដោយគិតថាអ្នកលក់ដែលល្អគឺជាអ្នកលក់ដែលអ្នកទិញ satisfy ច្រើនជាងគេបាទអូខេអ្នកលក់ដែលល្អគឺជាអ្នកលក់ដែលអ្នកទិញ satisfy ច្រើនជាងគេបាទអឺយើងត្រូវគិតយើងត្រូវចាំឲ្យច្បាស់ថា ប uh, ើអ <coughs> ្នកទិញស្រឡាញ់អ្នកលក់ណាច្រើនជាងគេគឺអ្នកទិញនឹងទិញផលិតផលរបស់អ្នកលក់នោះច្រើនជាងគេបាទអញ្ចឹងការដែលធ្វើឲ្យអ្នកទិញស្រឡាញ់ចូលចិត្តឬនិយមចូលចិត្តច្រើនជាងគេគឺកើតចេញពីទី1គឺសមត្ថភាពក្នុងការធ្វើការបម្រើការបោះស្រាយតேកតងជាមួយនឹងអ្នកទិញបាទជាមួយនឹងអតិថិជនបាទសមត្ថភាពនៃការធ្វើការបោះស្រាយតேកតងជាមួយនឹងអ្នកទិញ បាទហើយចំណុចទី2នឹងគឺថាការបន្តបាទការបន្តសកម្មភាពតំណាក់តំណងទៅខាងក្រៅមានន័យថាកុំចាំអតីតជនមករកយើងដូចខ្ញុំបញ្ជាក់ជូនងស្រីមុំមុននឹងមិនចឹងកុំចាំអតីតជនមករកយើងបាទមានពេលខ្លះយើងរងចាំអតីតជនមានន័យថាយើងហោះពេលហើយអូខេបាទបើយើងទៅរកអតីតជនគឺមិនចេះហោះពេលទេបាទនឹងហើយហើយចំពោះការគ្រប់គ្រងលំហោសាច់ប្រាក់ សុំចាំថាយើងធ្វើអាជីវកម្មនៅពេលដែលយើងបានចំណូលមកហ៎បាទឬក៏បានចំណេញមកគុំគុំឲ្យចំណេញពីអាជីវកម្មមួយមិនធានដឹងអីផងយើងចាប់ផ្ដើមគិតទៅធ្វើអាជីវកម្មមួយផ្សេងទៀតបាទសុំឲ្យប្រយ័ត្ននៅកន្លែងហ្នឹងមានពេលខ្លះគាត់ដកលុយទៅទិញដីគាត់ដកលុយទៅទិញផ្ទះគាត់ដកលុយទៅទិញឡានគាត់ដកលុយទៅធ្វើអ្វីមួយណាតែមិនតាក់តងជាមួយនឹងអាជីវកម្មហ្នឹងគាត់ យើងយល់ថាល្អយើងទៅធ្វើបែបហ្នឹងប៉ុន្តែបើសិនជាយើងតុបមួយផ្លេតបាទយើងទុចមួយផ្លេតហើយយើងគិតឡើងវិញហ្នឹងណាយើងគិតឡើងវិញថាបើសិនជាយើងຕົកលុយហ្នឹងដើម្បីបំពេញនៅក្នុងអាជីវកម្មហ្នឹងវាល្អប្រសើរជាងយើងយកលុយហ្នឹងទៅពេញដៃឬទេទៅពេញឡានឬទេទៅធ្វើផ្ទះដែរឬទេបាទ មានពេលខ្លះគឺថាយើងកំពុងតែបច្ចេកគេនៅក្នុងអាជីវកម្មស្រាប់តែយើងផ្លេចខ្លួនយើងទៅបច្ចេកគេនៅក្នុងការធ្វើផ្ទះដោយឃើញគេរស់ស៊ីដោយយើងគេសង់ផ្ទះមុនចា៎បាទអញ្ចឹងកុំឲ្យចាញ់ចិត្តគេយើងទៅធ្វើផ្ទះដែរបន្តែយើងអត់បានមើលខ្លួនឯងថាតើយើងកំពុងបច្ចេកគេនៅក្នុងស្ថានភាពមួយដែរមែនតើទៅការពិតយើងកំពុងបច្ចេកគេនៅក្នុងស្ថានភាពធ្វើអាជីវកម្ម ដំណើរការបានយ៉ាងល្អហើយយើងអត់បានគិតថាលັດតិភាពរបស់យើងមិនធានាអាចធ្វើផ្ទះបានដូចគេទេឬក៏ជួនកាលយើងអត់បានដឹងថាការដែលអាមេនាទៀតគាត់សម្រាប់ចិត្តធ្វើផ្ទះហ្នឹងគឺសម្រាប់ចិត្តខុសទេហើយយើងទៅធ្វើតាមគេមានន័យថាយើងក៏ទៅបានទៅរួមចំណែកខុសជាមួយនឹងគេតែបើគេចិត្តគេធ្វើត្រូវមានពេលខ្លះក៏យើងខុសតែបើមិនដូច្នេះគេធ្វើខុសគឺយើងនឹងខុសជាមួយគេ បាទហើយវាធ្វើឲ្យយើងហ្នឹងគឺថាចលដើមហើយទីបំផុតទៅគឺថាយើងស្ទះក្នុងការបំលសាច់ប្រាក់ធ្វើឲ្យអានៃជីវកម្មរបស់យើងហ្នឹងគឺมันអាចទៅមុខរួចបាទទីបំផុតយើងទៅបន្ទោសថាមកពីវាសយអ៊ីចេះមកពីវាសយចុះបាទណាយើងទិញឯវ៉ាន់តម្លៃធូលែងបានយើងលក់ចំណេញបានតិចជាងមុនអឺបတ်បញ្ជីទៅវាទៅជាយើងលែងចំណេញទៅបាទយើងរួមតូចទៅតូចទៅទៅទៅធ្វើឲ្យយើងអាច